បាទផ្លែហ្នឹងច្រើនតែមុនបានវាគឺត្រូវបានក្រងខំច្រើនណាអឺនេះបានប៉នេះហើយតែណក់ផ្លែវានៅលក់ទម្រាំទៅឈោងបេះបានគឺយ៉ាប់មែនតើត្រូវរុលចូលក្នុងអាស័យផងអីផងហើយតែចង់បានផ្លែហ្នឹងត្រូវរុលចឹងរុលព្រៃនេះមកដល់ហើយផ្លែមួយកណោនេះអឺនេះឃើញនេះផ្លែអឺនេះពេញពេញទាំងនេះមកមកបេះបេះបេះផ្លែវាឃើញហ្នឹងហ៎នេះគេយកឡើងពេញហ្នឹងនេះនេះខ្លៃគេទៀបទៀបហ្នឹងបបាក់បេះណាគាត់តែទេងគាត់ធ្វើតែទេងនេះនេះអានេះខោវាមកណោអូនៅលើនោះទៀតអូច្រើនតាខាងខំបាទនៅកន្លែងដើមវានេះសំបុកក្រងអឺថាមិនអឺបេះឲ្យស្រួលនេះខ្វងខំពេញខ្លួនហ្មងប្រងច្រើនណាតោះបន្តទៅណាស់តោះបន្តទៅណាស់ទៅបេះខាងមុខទៀតអូយតាមនេះអត់ឃើញមានអាផ្កាឯហ្នឹងទៀតទេដើររយូរហើយ